ឲ្យទៅវង្វេងហើយហ៎តែបើសិនជាមិនវង្វេងដើរក៏ដល់ដែរមែនអត់ដូចញាតិញោមអញ្ចឹងបើយល់ត្រូវមិនបាច់មានលុយទាំងតោនយកទៅចូលបន់ទេមានតែ12,000 10រៀល20រៀលចូលបន់ក៏ឆាប់បានព្រះនិព្វានដែរសំខាន់យល់ត្រូវហើយយើងញាតិញោមយល់ត្រូវដូចថាជ្រះថ្លាក្នុងទៀនបូជាក្នុងទៀនបូជាប្រសង់អញ្ចឹងទៅមិនដុតប្រសង់ទេណាញោមបូជាប្រសង់ទៅដោយនឹកឃើញថាបូជាដោយនឹកឃើញគុណប្រសង់អ្នកមានសិលអីចឹងទៅអាហ្នឹងហើយមួយទៀតបូជាក្នុងប្រសង់ដោយគិតថាប្រសង់ហ្នឹងកូនអ្នកស្រុកជាអ្នកបួសអនុគ្រោះដល់លោកឲ្យបានឆាន់ចង្ហាន់ចឹងទៅបូជាដោយនៃពីរហ្នឹងញាតិញោមធ្វើត្រូវហ่ะហើយញាតិញោមចូលតែបន្តិចបាយតែមួយវែកសំឡោតែមួយវែកមួយឆ្នាំអីមកលោកឆាន់បានឆ្អែតមួយថ្ងៃរាល់ថ្ងៃលោកប្រព្រឹត្តធម៌ល្អប្រព្រឹត្តធម៌បានព្រោះអាស្រ័យចង្ហាន់ញាតិញោមហ្នឹងញាតិញោមចំណាយលុយតិចតែបានផលច្រើនវាមិនខុសអ្នកខ្លះមានលុយច្រើនតែទៅចូលឯណីឯណោះចឹងទៅឧបត្ថម្ភអីចឹងទៅជួយឯណេះជួយឯណោះអាកន្លែងដែលបាបប្រមិតកន្លែងបាក់អបាយមុខអីចឹងទៅចំណាយប៉ុណ្ណាក៏វាងាយបានដែរព្រោះបោះទៅអាកន្លែងវែងញាតិញោមញោមអើយណាស់ហើយញាតិញោមធ្វើបន់ដឹងប្រឹងធ្វើបន់ដឹងធ្វើតាំងពីចាស់រហូតដល់អះធ្វើតាំងពីក្មេងដល់ចាស់ហ្នឹងសួរតែចង់បានដែរមិនចង់បានសោះខ្លាចសេចក្តីຕົកញាតិញោមហើយដូចញោមកូនចៅប្រុសស្រីញាតិញោមធ្វើបន់ឲ្យឪពុកឲ្យម្ដាយនេះចង់ឲ្យញាតិញោមព្រោះខ្លាចហើយព្រោះពិចារណាឃើញខ្លាចនឹងខ្លាចត្រង់ដែលថាមិនដឹងថាអាយុសង្ខាររបស់អញហ្នឹងបានប្រមាណទៅទេមែនតែអញធ្វើបន់ឲ្យម៉ែឲ្យឪហ្នឹងឯងប្រកាសទៅរស់វែងជាងម៉ែណាមែនអញ្ចឹងមិនអញ្ចឹងញោមបើយើងអ្នកធ្វើបន់ឲ្យម៉ែឲ្យឪហ្នឹងថាចង់ឲ្យម៉ែរស់យូរខ្លាចម៉ែទៅមុនហើយចុះយើងប្រកាសទេទាំងអាត្មាទាំងញាតិញោមដែលទៀងទាត់ដែលប្រកាសអត់ត្រូវទៅវិញប្រុសទៅខ្ញង់ទៅមិនទៅណោះញោមអាហ្នឹងទៀងទេញាតិញោមរឿងអាយុជីវិតនេះមិនមែនតលតែចាស់បានស្លាប់ទេណារឿងក្មេងហ្នឹងក៏ស្លាប់តាមដែរអញ្ចឹងប្រយ័ត្នធ្វើបន់នាំគ្នាធ្វើបន់ហើយញាតិញោមធ្វើបន់នេះពិចារណាឃើញហេតុ4បានញាតិញោមធ្វើបន់កើតចាំស្ដាប់ហ៎ញោមពិចារណាទី1ពិចារណាឃើញជាតិកំណើតខ្លួនឯងនេះមិនបាច់ចាំពីណាគេមកដាស់មកទឿនទេពិចារណាតើអោណោខ្ញុំកើតមកមនុស្សតើឥឡូវញាតិញោមមករងឯងនឹងញោមមនុស្សអត់មនុស្សពិចារណាឃើញខ្លួនឯងមនុស្សហើយញាតិញោមដឹងខ្លួនឯងថាមនុស្សប្រសើរជាងសត្វមែនទេញាតិញោមញាតិញោមប្រសើរជាងសត្វអត់ប្រសើរជាងសត្វគោក្របីឆ្កែឆ្មាជ្រូកមាន់ទាប្រសើរអត់ប្រសើរញាតិញោមស្មានតែជ្រូកនឹងមកស្ដាប់ធម៌ដូចញាតិញោមស្មានតែជ្រូកនឹងចេះធ្វើបន្តកណានុពទានចម្រើនបុជនឲ្យម៉ែហើយញាតិញោមគិតមើលជ្រូកចេះចិញ្ចឹមកូនដូចមនុស្សដែរហ្នឹងញាតិញោមជ្រូកចេះចិញ្ចឹមកូនទេជ្រូកចេះបំបៅដោះកូនទេចេះគោចេះចិញ្ចឹមកូនអត់ចេះមាន់ឆ្មាសត្វទាំងអស់ចេះចិញ្ចឹមកូនទាំងអស់ហើយចុះមិញដែរឃើញកូនវាធ្វើបន់ចម្រើនប្រជជនឲ្យមេវាញោមដែរឃើញគោធ្វើបន់ចម្រើនប្រជជនឲ្យមេវាដែរអត់ទេអាហ្នឹងមកពីអីចេះចិញ្ចឹមកូនដូចគ្នាតែជាសត្វមិនបានដឹងគុណទេហើយយើងចេះធ្វើបន់ដឹងគុណធ្វើបន់តបគុណនេះមកពីអីមកពីយើងមនុស្សពិចារណាឃើញខ្លួនឯងមនុស្សអញ្ចឹងពិចារណាខ្លួនឯងបានកើតជាមនុស្សជាជាតិដ៏ប្រសើរហើយក្រណាស់ណាញាតិញោមវារិភួញាតិញោមម្រាំបានមកជាមនុស្សម្ដងនេះយូរណាស់ញាតិញោមអត់ងាយទេណាកុំប្រហែសកុំធ្វេស
កុំរវល់ចំណាយពេលវេលាទៅលើវិថីជីវិតដល់អួអាប់ប្រកបទៅដោយស្រីស្រាបាលបែងគ្រឿងអបាយមុខលបែងផ្សេងផ្សេងតែជាជាដែលជាសត្រូវរបស់កុសលធម៌នឹងហីញាតញោមយើងវង្វេងកន្លែងណាខ្លះដោយលោកសំដែងមិនអញ្ចឹងបើនិយាយពីរឿងទេសនារឿងបញ្ញុលធម៌ស្ដាប់ភ្នាក់ច្រើនក្មេងអស់ភ្នាក់ច្រើនចាស់ចាស់មែនទេញោមចាស់ហើយក្មេងក្មេងមិនសូវទេហើយបើទេសនានៅនេះញាតញោមស្ដាប់ច្រើនហើយទៅដល់ពេលមកបើអាដៃនេះទេសនាតាមអ៊ីនធឺណិតមានអីនោះវិញគេមិនសូវមើលទេលោកទេសអីនោះបញ្យលប្រាប់ផ្លូវនៃបញ្យលណែនាំប្រាប់ផ្លូវឲ្យដើរក្នុងផ្លូវល្អជាទិសចម្រើនជនចម្រើនសក្តីសុខហ្នឹងគេមិនសូវមើលទេតោះដល់អាសាមួយសាមួយស្អីនោះហ៎បើមិនចឹងទេរួមលេចលើលេចក្រោមឡាយវីដេអូអីចឹងទៅមើលឲ្យមកសធឹកហើយបើមិនចឹងទេមិនសល់មិញអីថ្ងៃមិញហ្នឹងមុនទាំងមកហ្នឹងឃើញគេឡាយវីដេអូឃើញគេឡាយវីដេអូប្រពន្ធតដើមប្តីគ្នាហ្នឹងទិញណាត់ទិញណៃហ្នឹងទៅឃើញចូលមើល2 3000នាក់អារឿងគេហ្នឹងចូលចិត្តហើយបើនិយាយពីខមមិននោះណែនិយាយពីអស់ទាស់តែមកយើងហើយបើរឿងធរអារឿងសក្តីចម្រើននិយាយពីហេតុផលបានសក្តីសក់អីទៅមិនសូវទេអាហ្នឹងបានអាត្មាជានឹកឃើញថាបើសិនធ្វើអញ្ចឹងហើយបានសក់បានវាចម្លែកនិយាយចង់បដហើយទៅណាញោមណែយកញាតញោមអញ្ចឹងបើមកអង្គុយស្ដាប់ធរអញ្ចឹងហើយបើកើតទុកបានចម្លែកអត់មានកើតទុកទេទុកយ៉ាងច្រើនហ្នឹងទុករយចកងលោកឈប់លោកក្រឈប់ទេហ្នឹងណាញោមលឺហ៎ទុកយ៉ាងច្រើនទុកឈឺចកងហ៎ហើយបើថាទុកព្រោះខ្លាចអីអញនិយាយដើមគេមិនបាញ់ហ៎សង្ស័យគេមករអញដល់ផ្ទះហ៎វ៉ៃភ័យយ៉ាងហ៎ញាតញោមស្ដាប់ធរអញ្ចឹងខ្លាចគេមកចាប់ដាក់គុកហ៎អត់ទេញាតញោមអាហ្នឹងមកពីអីមកពីយើងធ្វើអំពើល្អយើងធ្វើបំធ្វើកុសលតែតើលពេលគេណាអូយទីណាត់ទីណៃច្រើនណាញោមសបោញាតញោមអាបានមកថារឿងដល់ហ្នឹងយើងគិតមើលជីវិតយើងហ្នឹងមិនមែនធុងសម្រាមទេណាញោមស្ដាប់លោកវត្តពូឲ្យច្បាស់ហ៎ស្ដាប់លោកហែមហ៊ីឲ្យច្បាស់ហ៎ថាជីវិតយើងមិនមែនធុងសម្រាមទេលឺឯងឲ្យធុងសម្រាមគេដាក់អីយាយគេដាក់សម្រាមមិនដាក់មីទេអញ្ចឹងជីវិតយើងមិនមែនធុងសម្រាមទេបើជីវិតមិនមែនធុងសម្រាមមិនត្រូវយករឿងមិនល្អដាក់ក្នុងជីវិតទេរឿងសម្រាមណាញោមដឹងរឿងអីខ្លះរឿងសម្រាមរឿងនិយាយដើមគ្នារឿងជេរគ្នារឿងចាក់ចុចគ្នារឿងអេចអូចគ្នារឿងអីទៀតរឿងច្រើនទៀតរឿងញាតញោមស្មាមិនដឹងទេតែគាត់ថារឿងហ្នឹងថែមលុយរហូតហ្នឹងត្រូវរឿងហើយញោមញាតញោមអាហ្នឹងរឿងសម្រាមហ្នឹងកុំយកញោមកុំខ្វល់អាយដុងខែញោមណែកុំខែជាមួយរឿងគេនិយាយដើមគ្នាញោមត្រូវចាំថាអាគេនិយាយដើមគ្នាហ្នឹងរឿងសម្រាមទេមិនអញ្ចឹងជីវិតយើងបីដូចជាភាជន៍មាសមិនត្រូវយករឿងសម្រាមដាក់ក្នុងជីវិតយើងទេអញ្ចឹងចាំពាក្យអាត្មាបានទេថាជីវិតហ្នឹងកុំមិនមែនជាធុងសម្រាមឡើយគឺជីវិតហ្នឹងគឺជាភាជន៍មាសដែលមានតម្លៃថ្លៃណាស់ញាតញោមណែញាតញោមកើតមកដល់ប៉ុណ្ណេះមិនមែនអត់មានម៉ែអត់មានឪឯណាគាត់ចិញ្ចឹមបីបាច់ថែរក្សាញើសហូរទៅជាឈាមតម្រាំចិញ្ចឹមញាតញោមបានប៉ុណ្ណេះតម្រាំចិញ្ចឹមយើងបានប៉ុណ្ណេះសួរតែយើងយកជីវិតដែលថ្លៃថ្លាបានមកអំពីការចិញ្ចឹមរបស់ម៉ែមាតាបិតាឪពុកម្ដាយនឹងយកទៅចាយវាយក្នុងរឿងអាក្រក់ទេញាតញោម
អើយអ្នកតាពាំងសពោញាតញោមជីវិតយើងហ្នឹងណាបានមកដោយសារទឹកចិត្តមេត្តាព្រំវិហារធម៌ករណាព្រំវិហារធម៌មុទិតាព្រំវិហារធម៌និងឧបេខាព្រំវិហារធម៌បានមកអំពីទឹកចិត្តគឺគុណរបស់មេត្តាបិតាហើយយើងយកអាអ្វីដែលបានមកអំពីគុណរបស់មេត្តាបិតាយកទៅចាយក្នុងរឿងមិនល្អសមទេញាតញោមសមទេអត់សមទេអញ្ចឹងញាតញោមពិចារណាឃើញថាមកពីខ្ញុំជាមនុស្សបានមិនត្រូវធ្វើធម៌ជាសត្វប្រព្រឹត្តធម៌បៃដូរជាសត្វមានមិនមានជាតិជាមនុស្សត្រូវតែធ្វើរឿងដែលជារបស់មនុស្សពិចារណារឿងទី1ថាបានកើតខ្ញុំជាមនុស្សពិចារណាទី2ខ្ញុំមានវ័យចម្រើនហើយព្រះអង្គសម្ដែងថាវៈយ៉ាងបច្ចវេខត្វាពិចារណាឃើញវ័យដូចញាតញោមអញ្ចឹងហ៎ញោមញោមអាយុប៉ណ្ណឹងមែនក៏ប៉ុន្តែគាត់គិតថាវ័យរបស់យើងចម្រើនហើយណោះញោមអាយុប៉ណ្ណេះហើយហ្នឹងតើមិនបើមិនខំធ្វើបន់ធ្វើអីទៀតណោះញោមថានៅក្មេងដូចអាត្មាទៅត្រូវឆ្លៀតការ៉ាអូខេណោះញោមមិនមែនអាត្មាទេគេឧទាហរណ៍ថាបើក្មេងប្រហែលអាត្មាអីច្រឡំលោកចូលការ៉ាអូខេមិនទេអត់ទេញោមឧទាហរណ៍ថាក្មេងៗហ្នឹងទៅគេឆ្លៀតទៅឯណេះទៅរាំឯណោះទៅជុលកៅយល់ពេញតែតួចឲ្យចឹងទៅហើយចុះប្រហែលញោមឲ្យទៅជុលពេញយ៉ាងម៉េចទៀតណោះញោមហ្នឹងដើរតែខ្លួនឯងយួរតែកត្រកស្លាមួយចង់ត្រង់ផងដាក់មកកំប៉ុងទៀតល្មមកាប់មុខនឹងអាធ្លុកនៅខាងនោះណាទៅទាន់អីទៅមិនទាន់ឃើញខ្វាយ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 នៅហ្នឹងល្មមញោមដូចនំកើតវត្តអាត្មាឆ្នាំមុនហ្នឹងអោម៉ូតូត្រេកត្រេកទីត្រេកទៅអញអោទៅពីហ្នឹងពីបលុកព្រឹកឡើងឃើញរឹងស្ដោកនៅបលាយហ្នឹងនឹងដេកស្អាតញោមហ្នឹងអាហ្នឹងញាតញោមមើលគេក្មេងៗគេចេះតែឆ្លៀតទៅឯណេះទៅឯណោះហើយជើងឆ្លៀតអីទៀតញោមមើលប៉ណ្ណេះហើយហ្នឹងបើនិយាយពីទឹកមាត់ស្លាវិញទប់លែងចង់ឈ្នះហើយហ្នឹងថ្មីអត់មានហ៎ហ៊ានតែសើចស្រួលមកដុកលើនឹងស្លាហ្នឹងញោមណោះហ្នឹងមែនតែញោមស្រស់ដូចលោកអ្នកទេឯណាទៀតទៀតញោមអញ្ចឹងពិចារណាឃើញវ័យអញ្ចឹងចាស់អញ្ចឹងហើយចាចារណាឃើញវ័យពិចារណាឃើញខ្លួនឯងហ្នឹងចាស់ហើយអាយុច្រើនហើយត្រូវធ្វើបន់ហើយញាតញោមគិតមើលញាតញោមម៉ាបន្តិចទៀតចប់ហើយគុំលឺអាត្មាបលាចហ្នឹងមកបញ្ញាប់ដែរហ្នឹងណាចារណាឃើញអញ្ចឹងញាតញោមហើយមិនចាំពីណាគេមកប្រាប់មកប្រងអីទៀតទេពិចារណាឃើញខ្លួនឯងអោនណោអញចាស់ហើយតាអញវ័យប៉ុណ្ណេះត្រូវទៅធ្វើបន់ហើយតាត្រូវឈប់អាដៃណែខឹងត្រូវឈប់ងក់ងើច្រើនហើយតាត្រូវប្រឹងធ្វើបន់ហើយតាមានពីណាគេមកប្រាប់ញាតញោមគឺញាតញោមទាំងអស់គ្នានឹងត្រូវដឹងខ្លួនឯងអញ្ចឹងហើយឲ្យពីណាទៅបដៅអត់មិនចាស់ណាស់នេះហើយហ្នឹងហើយអាត្មានេះមកទេញាតញោមមកទេកុំតែញាតញោមមុនទេបើញាតញោមអត់មុនស្មានមកហ៊ានមកណោះញោមហើយមកហ្នឹងគឺមិនមកស្ដីមកថាយទេគឺមកទេសនាហើយទេសនានេះញាតញោមដឹងថាកុំតែមានអានេះនេះក៏មានចពោឯងបានហ៊ានងោកអត់មានខ្វល់វិណាម្នាក់អោះឮហ៎កុំតែមានចពោហ្នឹងតាកុំញាតញោមមុនមកទេតាព្រោះមិនស្មានហ៊ានណាញោមហ្នឹងតាដោះចពោអស់ទៅបំត្រូនណាស់យាយវិញតើយើងក្មេងជាងគាត់ណោះហ្នឹងតែឥឡូវនេះឱកាសយើងហើយដាក់ឯណានេះទៅនឹងឯងញោមហ្នឹងណាពេលនេះអាត្មានៅអាត្មានៅធំជាងញោមបើនិយាយក្នុងពុទ្ធសាសនាអាត្មាបងញោមឆ្ងាយហ៎មែនតាញាតញោម
បើសាស្ត្ររបស់ព្រះសម្មាសម្ពុទ្ធមានប្រមាណពួកមើលឆ្លើយមើលដាប់ធေါ်យូរហើយប្រមាណបានពួក4ពួកពួកទី1អ្នកណាពួកភិក្ខុអ្នកបួសពួកភិក្ខុហើយសម័យព្រះមានភិក្ខុណៃតែឥឡូវអត់មានសម័យព្រះមានសាមណេរហើយពីពួកទៀតអ្នកណាគេតាហើយនឹងយាយហ្នឹងឧបាសកឧបាសិកសិកាឥឡូវយើងខ្ញុំគិតមើលអាភិក្ខុហ្នឹងភិក្ខុហ្នឹងអាត្មាណែភិក្ខុអាត្មាអញ្ចឹងអាត្មាកូនបងគេប្រអស់ហែហើយកូនទី2សាមណេរកូនទី3លោកតាលោកតាកូនពៅគេនិយាយហ្នឹងមកកូនពៅមើលញោមហើយញោមឯងកូនពៅឯណាគិតក្នុងពុទ្ធសាសនាកូនពៅហ្មងហើយម៉េចកូនបងនិយាយបានហើយមើលពៅអត់មានថ្មញ៉ាលីងញាតិញោមអាហ្នឹងនិយាយតាមអរិយវិន័យក្នុងពុទ្ធសាសនាភិក្ខុសង្ឃអ្នកបួសភិក្ខុហ្នឹងជាទី1ទី2សាមណេរទី3លោកលោកតាឧបាសកទី4លោកលោកយាយឧបាសិកាឮហ៎ញោមហ្នឹងហ៎4អ្នកហ្នឹងអ្នកថែរក្សាពុទ្ធសាសនាញោមហ្នឹងថែរក្សាពុទ្ធសាសនាមាន4អ្នកហ្នឹងអញ្ចឹងញាតិញោមពិចារណាឃើញវ័យចេះធ្វើបន់វ័យឯងចម្រើនហើយមិនដឹងថ្ងៃណាថ្ងៃណីទេវើយធ្វើបន់ណាហើយណាអាហ្នឹងត្រូវធ្វើបន់ណាហើយអញ្ចឹងទេមិនស្រួលទេណាឥឡូវនេះញាតិញោមនិយាយពីថារោគនិយាយពីថាឈឺវិញនេះអត់ប្រាប់មុនណាញាតិញោមត្រូវព្រុសដួលព្រុសទៅបណ្ដោយញោមហើយអញ្ចឹងបើយើងមិនប្រង់ធ្វើបន់ធ្វើម៉េចមិនចាស់ញោមហើយទី3ចារណាឃើញអីសោរភាវៈបច្ចវេខត្វាពិចារណាឃើញខ្លួនឯងជាអ្នកឃ្លាវខ្លាពាក្យថាឃ្លាវខ្លានេះមិនមែនច្រឡើមចំកោងដាក់គេដាក់ឯងទេគឺជាមនុស្សឆ្លៀសវៃណាញោមឆ្លៀសវៃដោយញោមអញ្ចឹងគាត់ថាឪពុកម្ដាយមានគុណណាយើងត្រូវទុកគាត់ចោលអាម៉េចទៀតវ័យគាត់ប៉ណ្ណេះហើយបើមិនធ្វើបន់ឲ្យគាត់ចាំទៅណាទៀតឲ្យគាត់សុបាយចិត្តចឹងទៅហើយញោមត្រូវដឹងថាចាស់ហ្នឹងអត់មានអីសុបាយក្រៅតែពីកូនធ្វើបន់ឲ្យទេមែនទេបើបានកូនធ្វើបន់ឲ្យហ្នឹងអត់អីអត់ទៅណោះហ្នឹងអាញឹមហើយបានតែខែក្តៅទៀតផងគេងូតទឹកឲ្យហ្នឹងគេដាក់ទឹកកកមកដុំតិចអាចនេះវាថាអូតិចមកញោមហ្នឹងអារឿងមកនោះទៅទេនឹងកពតហ្នឹងធ្លាប់មាត់អស់ហើយហើយស្អែកហ្នឹងកពតទៀតនេះហើយហ្នឹងពីអង្គហ្នឹងទាំងព្រឹកទាំងព្រលឹមហ្នឹងទៅកទីរោងខេត្តកពតដល់បោកមកវិញទីណាត់ទីណៃនៅម្ពិញពីកន្លែងទៀតអញ្ចឹងឯនេះទេសមកបានហើយ5 6ម៉ោងឲ្យឈប់ទៅកុំឲ្យទេយូរពេកទុកកម្លាំងទេស្អែកទៀតឮហ៎ញោមហ្នឹងហើយមួយទៀតចង់ក្រោយពិចារណាឃើញពហុសច្ចង្គបច្ចវេខិតថាខ្លួនឯងហ្នឹងឪពុកម្ដាយម្ដោះម្ដាលមកហ្នឹងបានរៀនបានសូត្រចេះដឹងខុសដឹងត្រូវហើយនឹងមិនមែនព្រះអតិទេពឯណាមកឲ្យយើងចេះដឹងក្រៅពីម៉ែយើងទេឮឯងញោមយើងចេះដឹងយើងរៀនដល់បាក់ដុកបាក់អងបរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតមកនឹងសួរថាព្រះឯណាមកជួយយើងព្រះឯណាមកចាញ់ប្រាក់ខែឲ្យយើងមានតែព្រះម៉ែព្រះឪនឹងឯងម៉ែឪនឹងខំប្រឹងរែកពុនដកស្ទូងនឹងរត់ម៉ូតូដប់រត់កង់3ចញ្ញាចញ្ណៃម្រំតបាន12000 20000ឲ្យកូនរៀនហើយសួរថាយើងបានចម្រុងចម្រើនរៀបការចែកទ្រព្យមើលថែរក្សាសពគ្រប់បែបយ៉ាងណែណាណែឲ្យមិនព្រះម៉ែមិនព្រះឪហើយយើងទៅរកព្រះក្នុងសួគាឋានណែណាញាតិញោមព្រះក្នុងផ្ទះក្នុងសំបែងញាតិញោមនឹងហើយដែលល្អប្រសើរជាងព្រះណាណាទាំងអស់ហើយយើងកុំទៅបួងសួងរកព្រះឯណានោះមានតែព្រះម៉ែព្រះឪនឹងឯងដែរចិញ្ចឹមបីបាច់ថែរក្សាយើងហើយយើងញាតិញោមគាត់មើលយើងបានមកប៉ុណ្ណឹងនៅសារពុកម្ដាយតា
ហើយយើងចេះដឹងយើងយល់ដឹងគុណទោសយើងពិចារណាឃើញថាខ្ញុំបានចេះដឹងប៉ុណ្ណឹងដោយសារម៉ែដោយសារឪតាខ្ញុំចេះដឹងអញ្ចឹងខ្ញុំសមជាមនុស្សប្រមាថទេហើយឧទាហរណ៍ថាខ្លួនឯងរៀនចប់ថ្នាក់បណ្ឌិតចុះញាតិញោមខ្លួនឯងចប់ថ្នាក់បណ្ឌិតហើយគេថាឯងហ្នឹងបណ្ឌិតលោកបណ្ឌិតលោកបណ្ឌិតតើណាគឺគេហៅថាលោកបណ្ឌិតដែរហើយតែពេលមកវិញឆ្លុះមួយម៉ែបណ្ឌិតអញ្ចឹងបណ្ឌិតខ្មាស់ហ្នឹងណាញោមណាញោមបើបណ្ឌិតឆ្លុះមួយម៉ែហ្នឹងគ្មានទេបណ្ឌិតតែស្រលឹកសភៅទេក្នុងគេហៅថា wisdom ហ្នឹងញាតិញោមវាសងឥឡូវគេថា wisdom ហ្នឹងក្នុងឧត្តមគតិមិនបណ្ឌិតទេបើសិនជាបណ្ឌិតតានៅសាលាហើយមកវិញឆ្លុះមួយម៉ែបណ្ឌិតអត់មែនទេញាតិញោមហើយញាតិញោមត្រូវដឹងថាឪពុកម្ដាយចិញ្ចឹមយើងម្រាំបានប៉ុណ្ណេះប៉ុណ្ណេះយ៉ាប់ណាស់ញោមយ៉ាប់ណាស់តម្រាំបានធំណាស់ញោមហើយញោមកូនម៉ាណែញោមចាស់បនម៉ាណែម៉ាន4ហើយមើល4ហ្នឹងមិនស្រួលណាមិនមែនចិញ្ចឹមដោយកូនកោទេណានឹងត្រូវដោះក្អែលងូតទឹកអានឹង3បំថ្នមថ្នាក់អូនិយាយពីថាតម្រាំតែមួយតម្រាំតែរស់ហ្នឹងដាច់ល្ងុយដាច់បាយមែនទេញោមតែចិញ្ចឹមបបាអានណាញោមហើយញោមសម័យគិតមើលពីជំនាន់ពីដើមហ្នឹងលក់តែជាចៀនចាំកូនរស់ហ่ะហើយអាត្មានិយាយរឿងមួយបញ្ចប់ធរមានលោកបណ្ឌិតម្នាក់ដែលមានម្ដាយជាអ្នកលក់ជាចៀនតែឃើញរឿងជាចៀនតែឃើញរឿងហ្នឹងរឿងប៉ັດញោមម្ដាយលក់ជាចៀនរៀឲ្យគាត់លក់ហ្នឹងប្រឹងហ่ะហើយឲ្យកូនរៀនរហូតដល់ចប់ថ្នាក់បណ្ឌិតចប់ថ្នាក់បណ្ឌិតកូនគាត់ច្រើនប៉ុន្តែរៀនចប់បានតែមួយហ្នឹងឯងហើយតែលើពេលចប់បានបណ្ឌិតធ្វើការបានប្រាក់ខែមួយខែ500ដុល្លារមួយខែ500ដុល្លារមានប្រពន្ធមានកូនហើយចាំម៉ែមួយហ្នឹងផងហើយតែលើពេលបើប្រាក់ខែ500មកឲ្យប្រពន្ធខ្លះចាំឲ្យកូនខ្លះចាយខ្លួនឯងខ្លះឲ្យម៉ែឯណោះខ្លះចុះឡើងចុះឡើង500អត់គ្រប់មួយខែញាតិញោមចុះឡើង500ដុល្លារអត់គ្រប់មួយខែចុងខែចាប់ដើមមីស្រស់ព្រៀតមកហើយបានមកគិតមកវិញមកក្រោយវិញថាខ្ញុំពេលនេះប្រាក់ខែខ្ញុំ500ដុល្លារខ្ញុំចិញ្ចឹមម៉ែ1ប្រពន្ធ1កូន1តរាប់ទាំងខ្ញុំទៀត4នាក់អត់រួចអត់គ្រប់មួយខែចុះកាលពីម៉ែខ្ញុំលក់តែជាជៀន1 2 100 2 200សម័យនោះហើយចិញ្ចឹមកូនដល់តែ10នាក់រួចញោមខ្លោចចិត្តជាមួយម៉ែទេសួរថាម៉ែហ្នឹងគាត់ត្បិតត្បៀតគាត់រឹតត្បិតប៉ុណ្ណាតែឡើយពេលនឹកឃើញថាខ្លួនឯងប្រាក់ខែ500មួយខែចិញ្ចឹមគ្រួសារដ៏តូចមួយមិនបានមិននឹងណមិនចង់ទាំងរស់ហើយចុះសម័យកាលលើនោះម៉ែលក់តែជាជៀនមិនបានធ្វើមិនបានរៀនដល់បណ្ឌិតផងហ្នឹងលក់តែជាជៀនហើយតែឡើយពេលម៉ែចិញ្ចឹមកូនដល់ដល់10អ្នករស់ហើយឲ្យកូនម្នាក់រៀនដល់បណ្ឌិតទៀតអាយ៉ាម៉ែខ្លាំងអត់ញោមឲ្យទៅវិញហើយហ៎តែបើសិនជាមិនវង្វេងដើរក៏ដល់ដែរមែនអត់ដូចញាតិញោមអញ្ចឹងបើយល់ត្រូវមិនបាច់មានលុយទាំងតោនយកទៅចូលបន់ទេមានតែ12000 10រៀល20រៀលចូលបន់ក៏ឆាប់បានព្រះនិព្វានដែរសំខាន់យល់ត្រូវហើយយើងញាតិញោមយល់ត្រូវដូចថាជ្រះថ្លាក្នុងទៀនបូជាក្នុងទៀនបូជាប្រសង់អញ្ចឹងទៅមិនដុតប្រសង់ទេណាញោមបូជាប្រសង់ទៅដោយនឹកឃើញថាបូជាដោយនឹកឃើញគុណប្រសង់អ្នកមានសិលអីចឹងទៅអាហ្នឹងហើយមួយទៀតបូជាក្នុងប្រសង់ដោយគិតថាប្រសង់ហ្នឹងកូនអ្នកស្រុកជាអ្នកបួសអនុគ្រោះដល់លោកឲ្យបានឆាន់ចង្ហាន់ចឹងទៅបូជាដោយនៃពីរហ្នឹងញាតិញោមធ្វើត្រូវហ่ะហើយញាតិញោមចូលតែបន្តិចបាយតែមួយវែកសម្លតែមួយវែកមួយឆ្នាំងអីមក
លោកឆាន់បានឆ្អែតមួយថ្ងៃមួយថ្ងៃរាល់ថ្ងៃលោកប្រព្រឹត្តធម៌ល្អប្រព្រឹត្តធម៌បានព្រោះអាស្រ័យចង្ហាន់ញាតិញោមហ្នឹងញាតិញោមចំណាយលុយតិចតែបានផលច្រើនវាមិនខុសអ្នកខ្លះមានលុយច្រើនតែទៅចូលឯណីឯណោះចឹងទៅទៅឧបត្ថម្ភអីចឹងទៅទៅជួយឯណេះជួយឯណោះអាកន្លែងដែលបាបប្រមិតកន្លែងបាក់អបាយមុខអីចឹងទៅចំណាយប៉ុណ្ណាក៏វាមិនងាយបានដែរព្រោះបោះទៅអាកន្លែងវែងញាតិញោមញោមអើយណាស់ហើយញាតិញោមធ្វើបន់នឹងប្រឹងធ្វើបន់នឹងធ្វើតាំងពីចាស់រហូតដល់អះធ្វើតាំងពីក្មេងដល់ចាស់ហ្នឹងសួរតែចង់បានដែរមិនចង់បានសោះខ្លាចសេចក្តីຕົកញាតិញោមហើយដូចញោមកូនចៅប្រុសស្រីញាតិញោមធ្វើបន់ឲ្យឪពុកឲ្យម្ដាយនេះចង់ឲ្យញាតិញោមព្រោះខ្លាចហើយព្រោះពិចារណាឃើញខ្លាចនឹងខ្លាចត្រង់ដែលថាមិនដឹងថាអាយុសង្ខាររបស់អញនឹងបានប្រមាណទៅទេមែនតែអញធ្វើបន់ឲ្យម៉ែឲ្យឪនឹងឯងប្រកាសទៅរស់វែងជាងម៉ែណាមែនអញ្ចឹងមិនអញ្ចឹងញោមបើយើងអ្នកធ្វើបន់ឲ្យម៉ែឲ្យឪនឹងថាចង់ឲ្យម៉ែរស់យូរខ្លាចម៉ែទៅមុនហើយចុះយើងប្រកាសទេទាំងអាត្មាទាំងញាតិញោមដែលទៀងទាត់ដែលប្រកាសអត់ត្រូវទៅវិញប្រុសទៅខ្ញង់ទៅមិនទៅណោះញោមអានឹងទៀងទេញាតិញោមរឿងអាយុជីវិតនេះមិនមែនតលតែចាស់បានស្លាប់ឯណារឿងក្មេងហ្នឹងក៏ស្លាប់ស្លាប់ដែរអញ្ចឹងប្រយ័ត្នធ្វើបន់នាំគ្នាធ្វើបន់ហើយញាតិញោមធ្វើបន់ណាពិចារណាឃើញហេតុ4បានញាតិញោមធ្វើបន់កើតចាំស្ដាប់ហ៎ញោមពិចារណាទី1ពិចារណាឃើញជាតិកំណើតខ្លួនឯងណែមិនបាច់ចាំពីណាគេមកដាស់មកទឿនទេពិចារណាតើអោណោខ្ញុំកើតមកមនុស្សតើឥឡូវញាតិញោមមករងថ្ងៃនេះញោមមនុស្សអត់មនុស្សពិចារណាឃើញខ្លួនឯងមនុស្សហើយញាតិញោមដឹងខ្លួនឯងថាមនុស្សប្រសើរជាងសត្វមែនទេញាតិញោមញាតិញោមប្រសើរជាងសត្វអត់ប្រសើរជាងសត្វគោក្របីឆ្កែឆ្មាជ្រូកមាន់ទាប្រសើរអត់ប្រសើរញាតិញោមស្មានតែជ្រូកនឹងមកស្ដាប់ធម៌ដូចញាតិញោមស្មានតែជ្រូកនឹងចេះធ្វើបន់តកណានុពទានចម្រើនបជនឲ្យម៉ែហើយញាតិញោមគិតមើលមើលជ្រូកចេះចាំកូនដូចមនុស្សដែរហ្នឹងញាតិញោមជ្រូកចេះចាំកូនទេជ្រូកចេះបំបៅដាស់កូនទេចេះគោចេះចាំកូនអត់ចេះមាន់ឆ្មាសត្វទាំងអស់ចេះចាំកូនទាំងអស់ហើយចុះមិញមិនដែរឃើញកូនវាធ្វើបន់ចម្រើនប្រជជនឲ្យមេវាញោមដែរឃើញគោធ្វើបន់ចម្រើនប្រជជនឲ្យមេវាដែរអត់ទេអាហ្នឹងមកវាអីចេះចាំកូនដូចគ្នាតែជាសត្វមិនបានដឹងគុណទេហើយយើងចេះធ្វើបន់ដឹងគុណធ្វើបន់តបគុណនេះមកវាអីមកពីយើងមនុស្សពិចារណាឃើញខ្លួនឯងមនុស្សអញ្ចឹងពិចារណាខ្លួនឯងបានកើតជាមនុស្សជាជាតិដ៏ប្រសើរហើយក្រណាស់ណាញាតិញោមវារិភួរញាតិញោមម្រាំបានមកជាមនុស្សម្ដងនេះយូរណាស់ញាតិញោមអត់ងាយទេណាកុំប្រហែសកុំធ្វេសកុំរវល់ចំណាយពេលវេលានៅលើវិថីជីវិតដ៏អួអាប់ប្រកបទៅដោយស្រីស្រាបាលបែងគ្រឿងអបាយមុខលបែងផ្សេងៗដែលជាសត្រូវរបស់កុសលធម៌នឹងហើយញាតិញោមយើងវង្វេងកន្លែងណាខ្លះដោយលោកសំដែងមិនអញ្ចឹងបើនិយាយពីរឿងទេសនារឿងបញ្យលធម៌ស្ដាប់ភ្នាក់ច្រើនក្មេងអស់ភ្នាក់ច្រើនចាស់មែនទេញោមចាស់ហើយក្មេងៗមិនសូវទេហើយបើទេសនានៅនេះញាតិញោមស្ដាប់ច្រើនហើយទៅពេលមកបើអាដៃនេះទេសនាតាមអ៊ីនធឺណិតមានអីនោះវិញគេមិនសូវមើលទេលោកទេសអីនោះបញ្យលប្រាប់ផ្លូវនៃបញ្យលណែនាំ
ប្រាប់ផ្លូវឲ្យដើរក្នុងផ្លូវល្អជាទិសចម្រើនជន់ចម្រើនសក្តីសុខឯហ្នឹងគេមិនសូវមើលទេតោះឡាដល់អាសាមួយសាមួយស្អីនោះហ៎បើមិនចឹងទេរួមលេចលើលេចក្រោមឡាយវីដេអូអីចឹងទៅមើលឲ្យមកសធិបមកសធិបហើយបើមិនចឹងទេមិនសល់មិញអះមិនសល់មិញឯថ្ងៃមិញហ្នឹងមុនទាំងមកហ្នឹងឃើញគេឡាយវីដេអូឃើញគេឡាយវីដេអូប្រពន្ធតដើមប្តីគ្នាហ្នឹងទីណាត់ទីណៃហ្នឹងទៅឃើញចូលមើល2 3000នាក់អារឿងគេហ្នឹងចូលចិត្តហើយបើនិយាយពីខមមិននោះណាស់និយាយពីអស់ទាស់តែមកយើងហើយបើរឿងធរអារឿងសក្តីចម្រើននិយាយពីហេតុផលបានសក្តីសុខអីទៅមិនសូវទេអាហ្នឹងបានអាត្មាជានឹកឃើញថាបើសិនធ្វើអញ្ចឹងហើយបានសុខបានវាចម្លែកនិយាយចឹងបណ្ដោយទៅណាស់ញោមនេះយកយិនញោមអញ្ចឹងហ่ะបើមកអង្គុយស្ដាប់ធម៌ចឹងហើយបើកើតទុកបានចម្លែកអត់មានកើតទុកទេទុកយ៉ាងច្រើនហ្នឹងទុករយចកងលោកឈប់លោកក្រឈប់ទេហ្នឹងណាញោមឮហ៎ទុកយ៉ាងច្រើនទុកឈឺចកងហ៎ហើយបើថាទុកព្រោះខ្លាចអីអញ្ញាយដើមគេមិនបាញ់ណាសង្ស័យគេមករកអញដល់ផ្ទះហ៎វ៉ៃភ័យចឹងហ៎ញាតញោមស្ដាប់ធម៌ចឹងខ្លាចគេមកចាប់ដាក់គុកហ៎អត់ទេញាតញោមអាហ្នឹងមកពីអីមកពីយើងធ្វើអំពើល្អយើងធ្វើបំធ្វើកុសលហើយតើលពេលគេណោះអូយទីណាត់ទីណៃច្រើនណាស់ញោមសបោញាតញោមអាបានមកថារឿងដល់ហ្នឹងយើងគិតមើលជីវិតយើងហ่าមិនមែនធុងសម្រាមទេណាស់ញោមញោមស្ដាប់លោកវត្តពូឲ្យច្បាស់ហ่าស្ដាប់លោកហែមហ៊ីឲ្យច្បាស់ហ่าថាជីវិតយើងមិនមែនធុងសម្រាមទេលឺអេហើយធុងសម្រាមគេដាក់អីយាយគេដាក់សម្រាមមិនមែនដាក់មីទេអញ្ចឹងជីវិតយើងមិនមែនធុងសម្រាមទេបើជីវិតមិនមែនធុងសម្រាមមិនត្រូវយករឿងមិនល្អដាក់ក្នុងជីវិតទេរឿងសម្រាមសម្រាមហ្នឹងណាញោមដឹងរឿងអីខ្លះរឿងសម្រាមសម្រាមរឿងនិយាយដើមគ្នារឿងជេរគ្នារឿងចាក់ចុចគ្នារឿងអេចអូចគ្នារឿងអីទៀតរឿងច្រើនទៀតរឿងញាតញោមស្មាមិនដឹងទេតែគាត់ថារឿងហ្នឹងថែមលុយរហូតហ្នឹងត្រូវរឿងហើយញោមញាតញោមអាហ្នឹងរឿងសម្រាមសម្រាមហ្នឹងកុំយោញោមកុំខ្វល់អាយដុងខែញោមណែកុំខែជាមួយរឿងគេនិយាយដើមគ្នាញោមត្រូវចាំថាអាគេនិយាយដើមគ្នាហ្នឹងរឿងសម្រាមទេមិនចឹងជីវិតយើងបីដូចជាភាជន៍មាសមិនត្រូវយករឿងសម្រាមដាក់ក្នុងជីវិតយើងទេចឹងចាំពាក្យអាត្មាបានទេថាជីវិតហ្នឹងកុំមិនមែនជាធុងសម្រាមឡើយគឺជីវិតហ្នឹងគឺជាភាជន៍មាសដែលមានតម្លៃថ្លៃណាស់ញាតញោមណែញាតញោមកើតមកដល់ប៉ុណ្ណេះមិនមែនអត់មានម៉ែអត់មានឪឯណាគាត់ចិញ្ចឹមបីបាច់ថែរក្សាញើសហូរទៅជាឈាមតម្រាំចិញ្ចឹមញាតញោមបានប៉ុណ្ណេះតម្រាំចិញ្ចឹមយើងបានប៉ុណ្ណេះសួរតែយើងយកជីវិតដែលថ្លៃថ្លាបានមកអំពីការចិញ្ចឹមរបស់ម៉ែមាតាបិតាឪពុកម្ដាយនឹងយកទៅចាយវាយក្នុងរឿងអាក្រក់ទេញាតញោមអើយអ្នកតាពាំងសពណ៌ញាតញោមជីវិតយើងនឹងណាបានមកដោយសារទឹកចិត្តមេត្តាព្រហ្មវិហារធម៌ករណាព្រហ្មវិហារធម៌មុទិតាព្រហ្មវិហារធម៌និងឧបេខាព្រហ្មវិហារធម៌បានមកអំពីទឹកចិត្តគឺគុណរបស់មេត្តាបិតាហើយយើងយកអាវ័យដែលបានមកអំពីគុណរបស់មេត្តាបិតាយកទៅចាយក្នុងរឿងមិនល្អសមទេញាតញោមសមទេអត់សមទេចឹងញាតញោមពិចារណាឃើញថាមកពីខ្ញុំជាមនុស្សបានមិនត្រូវធ្វើធម៌ជាសត្វប្រព្រឹត្តធម៌បៃដូជាសត្វមានមិនមានជាតិជាមនុស្សត្រូវតែធ្វើរឿងដែលជារបស់
មនុស្សពិចារណារឿងទី1ថាបានកើតខ្ញុំជាមនុស្សពិចារណាទី2ខ្ញុំមានវ័យចម្រើនហើយព្រះអង្គសម្ដែងថាវយ៉ាងបច្ចវេខិតថ្វាពិចារណាឃើញវ័យដូចញាតិញោមចឹងហ៎ញោមញោមអាយុប៉ណ្ណឹងមែនក៏ប៉ុន្តែគាត់គិតថាវ័យរបស់យើងចម្រើនហើយណោះញោមអាយុប៉ណ្ណេះហើយហ្នឹងតើមិនបើមិនខំធ្វើបន់ធ្វើអីទៀតណោះញោមថានៅក្មេងដូចអាត្មាទៅត្រូវឆ្លៀតការ៉ាអូខេណោះញោមមិនមែនអាត្មាទេតែឧទាហរណ៍ថាបើក្មេងប្រហែលអាត្មាឯច្រឡំលោកចូលការ៉ាអូខេមិនទេអត់ទេញោមឧទាហរណ៍ថាក្មេងៗហ្នឹងទៅគេឆ្លៀតទៅឯណេះទៅរាំឯណោះទៅជុលកៅយល់ពេញតែទួយតែអញ្ចឹងទៅហើយចុះប្រហែលញោមហើយទៅជុលពេញយ៉ាងម៉េចទៀតណោះញោមហ្នឹងដើរតែខ្លួនឯងយួរតែកត្រកស្លាមួយចង់ត្រង់ផងដាក់មកកំប៉ុងទៀតល្មមកាប់មុខនឹងអាថ្លុកនៅខាងនោះណាទៅទាន់អីទៅមិនទាន់គេខ្វាយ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 នៅហ្នឹងល្មមញោមដូចនឹងកើតវត្តអាត្មាឆ្នាំមុនហ្នឹងអោម៉ូតូត្រេកត្រេកទីត្រេកទៅអញអោទៅពីហ្នឹងពីបលុកព្រឹកឡើងឃើញរឹងស្ដោកនៅបលាយហ្នឹងនឹងដេកស្អាតញោមហ្នឹងអាហ្នឹងញាត់ញោមមើលគេក្មេងក្មេងគេចេះតែឆ្លៀតទៅណែទៅឯណោះហើយជើងឆ្លៀតអីទៀតញោមមើលប៉ណ្ណេះប៉ណ្ណេះហើយហ្នឹងបើនិយាយពីទឹកមាត់ស្លាវិញទប់លែងចង់ឈ្នះហើយហ្នឹងថ្មីអត់មានណោះហ៊ានតែសើចស្រួលមកដុកលើនឹងស្លាហ្នឹងញោមណោះហ្នឹងមែនតែញោមស្រស់ដូចលោកអ្នកទេសឯណាទៀតអឺញោមអញ្ចឹងពិចារណាឃើញវ័យអញ្ចឹងចាស់ចាស់អញ្ចឹងហើយចារណាឃើញវ័យពិចារណាឃើញខ្លួនឯងហ្នឹងចាស់ហើយអាយុច្រើនហើយត្រូវធ្វើបន់ហើយញាតិញោមគិតមើលញាតិញោមម៉ាបន្តិចទៀតចប់ហើយកុំលឺអាត្មាបលាចហ្នឹងមកបញ្ញាប់ដែរហ្នឹងណាចារណាឃើញអញ្ចឹងញាតិញោមហើយមិនបាច់ចាំពីណាគេមកប្រាប់មកប្រងអីទៀតទេពិចារណាឃើញខ្លួនឯងអោណោអញចាស់ហើយតាអញវ័យប៉ុណ្ណេះត្រូវទៅធ្វើបន់ហើយតាត្រូវឈប់អាដៃណែខឹងត្រូវឈប់ងក់ងើច្រើនហើយតាត្រូវប្រឹងធ្វើបន់ហើយតាមានពីណាគេមកប្រាប់ញាតិញោមគឺញាតិញោមទាំងអស់គ្នានឹងត្រូវដឹងខ្លួនឯងអញ្ចឹងហើយឲ្យពីណាទៅបដៅបដៅអ្មេចចំណាស់ណាស់នេះហើយហ្នឹងហើយអាត្មានេះមកទេញាតិញោមមកទេកុំតែញាតិញោមមុនទេបើញាតិញោមអត់មុនស្មានមកហ៊ានមកណោះញោមហើយមកហ្នឹងគឺមិនមកស្ដីមកថាទេគឺមកទេសនាហើយទេសនានេះញាតិញោមដឹងថាកុំតែមានអានេះនេះក៏មានចពោឯបានហ៊ានងោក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 អត់មានខ្វល់វិណាម្នាក់អោលឺហ៎កុំតែមានចពោហ្នឹងតាកុំញាតិញោមមុនមកទេតាព្រោះស្មានហ៊ានណាញោមហ្នឹងតាដោះចពោអស់ទៅបំត្រូនត្រូនដាក់យាយយាយវិញទៅយើងក្មេងជាងគាត់ណោះហ្នឹងតែឥឡូវនេះឱកាសយើងហើយដាក់ឯណានេះទៅនឹងឯងញោមហ្នឹងពេលនេះអាត្មានៅអាត្មានៅធំជាងញោមបើនិយាយក្នុងពុទ្ធសាសនាអាត្មាបងញោមឆ្ងាយមែនតាញាតិញោមបើសាស្ត្ររបស់ព្រះសម្មាសម្ពុទ្ធមានប្រមាណពួកមើលឆ្លើយមើលដាប់ធរយូរហើយប្រមាណពួក4ពួកពួកទី1ណាពួកភិក្ខុអ្នកបួសពួកភិក្ខុហើយសម័យព្រះមានភិក្ខុណៃតើឡើយអត់មានសម័យព្រះមានសាមណេរហើយពីពួកទៀតណាស់ណាគេតាហើយនឹងយាយហ្នឹងឧបាសិសិកាឥឡូវយើងខ្ញុំគិតមើលអាភិក្ខុហ្នឹងភិក្ខុហ្នឹងអាត្មាណែភិក្ខុអាត្មាអញ្ចឹងអាត្មាកូនបងគេប្រអស់ហើយហើយកូនទី2សាមណេរកូនទី3លោកតាកូនពៅគេយាយយាយហ្នឹងមកកូនពៅមើលខ្ញុំហើយខ្ញុំឯងកូនពៅឯណា
គិតក្នុងពុទ្ធសាសនាកូនពៅហ្មងហើយម៉េចកូនបងនិយាយបានដែរហើយមើលពៅអត់មានថ្មញលិញញាតិញោមអានឹងនិយាយតាមអរិយវិន័យក្នុងពុទ្ធសាសនាភិក្ខុសង្ឃអ្នកបួសភិក្ខុហ្នឹងជាទី1ទី2សាមណេរទី3លោកលោកតាឧបាសកទី4លោកលោកយាយឧបាសិកាឮហ៎ញោមហ្នឹងហើយ4អ្នកហ្នឹងអ្នកថែរក្សាពុទ្ធសាសនាញោមហ្នឹងថែរក្សាពុទ្ធសាសនាមាន4អ្នកហ្នឹងអញ្ចឹងញាតិញោមពិចារណាឃើញវិញចេះធ្វើបន់វិញឯងចម្រើនហើយមិនដឹងថ្ងៃណាថ្ងៃណីទេវើយធ្វើបន់ទៅហើយណាអានឹងត្រូវធ្វើបន់ទៅហើយអញ្ចឹងទេមិនស្រួលទេណាឥឡូវនេះញាតិញោមនិយាយពីថារោគនិយាយពីថាឈឺវិញនេះអត់ប្រាប់មុនណាញាតិញោមត្រូវព្រុសដួលព្រុសទៅបណ្ដោយញោមហើយអញ្ចឹងបើយើងមិនប្រង់ធ្វើបន់ធ្វើម៉េចមិនចាស់ញោមហើយទី3ពិចារណាឃើញអីសោរភាវៈបច្ចវេខត្វាពិចារណាឃើញខ្លួនឯងជាអ្នកក្លៀវខ្លាពាក្យថាក្លៀវខ្លានេះមិនមែនចលើមចំកោងដាក់គេដាក់ឯងទេគឺជាមនុស្សឆ្លៀសវៃណាញោមឆ្លៀសវៃដូចញោមអញ្ចឹងគាត់ថាឪពុកម្ដាយមានគុណណាយើងត្រូវទុកគាត់ចោលអាម៉េចទៀតវៃគាត់ប៉ណ្ណេះហើយបើមិនធ្វើបន់ឲ្យគាត់ចាំទៅណាទៀតឲ្យគាត់សុបាយចិត្តចឹងទៅហើយញោមត្រូវដឹងថាចាស់ហ្នឹងអត់មានអីសុបាយក្រៅតែពីកូនធ្វើបន់ឲ្យទេមែនទេបើបានកូនធ្វើបន់ឲ្យហ្នឹងអត់អីអត់ទៅណោះហ្នឹងអាញឹមហើយបានតែខែក្តៅជិះផងគេងូតទឹកឲ្យនឹងគេដាក់ទឹកកកមកដុំតិចចិះនេះវាថាអូតិចមមញោមហ្នឹងអារឿងមមនោះទៅទេនឹងកពតហ្នឹងធ្លាប់មាត់អស់ហើយហើយស្អែកហ្នឹងកពតទៀតនេះហើយហ្នឹងពីអង្គហ្នឹងទាំងព្រឹកទាំងព្រលឹមហ្នឹងទៅកទីរោងខែកពតបោកមកវិញទីណាត់ទីណៃនៅម្ពិញពីកន្លែងទៀតអញ្ចឹងឯនេះទេមមមបានហើយ5 6ម៉ោងឲ្យឈប់ទៅកុំឲ្យទេយូរពេកទុកកម្លាំងទេស្អែកទៀតលឺហេញោមហ្នឹងហើយមួយទៀតចង់ក្រោយពិចារណាឃើញពហុសច្ចੰបច្ចវេកថាខ្លួនឯងហ្នឹងឪពុកម្ដាយម្ដោះម្ដាលមកហ្នឹងបានរៀនបានសូត្រចេះដឹងខុសដឹងត្រូវហើយហ្នឹងមិនមែនព្រះអតិទេពឯណាមកឲ្យយើងចេះដឹងក្រៅពីម៉ែយើងទេឮអីញោមយើងចេះដឹងយើងរៀនដល់បាក់ដុកបាក់អងបរិញ្ញាបត្រអនុបណ្ឌិតបណ្ឌិតមកហ្នឹងសួរថាព្រះឯណាមកជួយយើងព្រះឯណាមកចេញប្រាក់ខែឲ្យយើងមានតែព្រះម៉ែព្រះឪនឹងឯងម៉ែឪនឹងខំប្រឹងរែកពុនដកស្ទូងនឹងរត់ម៉ូតូដប់រត់កង់3ចញ្ញាត់ចញ្ណៃម្រំតបាន12000 20000ឲ្យកូនរៀនហើយសួរថាយើងបានចម្រុងចម្រើនរៀបការចែកទ្រព្យមើលថែរក្សាសពគ្រប់បែបយ៉ាងណែណាណែឲ្យមិនព្រះម៉ែមិនព្រះឪហើយយើងទៅរកព្រះក្នុងសួគាឋានណែណាញាតិញោមព្រះក្នុងផ្ទះព្រះក្នុងសំបែងញាតិញោមនឹងហើយដែលល្អប្រសើរជាងព្រះណាណាទាំងអស់ហើយយើងកុំទៅបួងសួងរកព្រះឯណានោះមានតែព្រះម៉ែព្រះឪនឹងឯងដែរចិញ្ចឹមបីបាច់ថែរក្សាយើងហើយយើងញាតិញោមគាត់មើលយើងបានមកប៉ុណ្ណឹងដោយសារពុកដែរតាហើយយើងចេះដឹងយើងយល់ដឹងគុណទោសយើងពិចារណាឃើញថាខ្ញុំ